ត្រៀមត្រៀមគូទី5គឺជាគូប្រកួតពាក់ប្រិយប្រដ្ឋលក្ខណៈម៉ារ៉ាតុងទឹកទី1បាទអំបញ្ញមិញលោកសារាវុធគាត់ជម្រាបបានជម្រាបជូននៅប្រវត្តិរូបសង្ខេបរបស់កីឡាករទាំងពីររួចហើយហ៊ុនអៀងឡៃបង្គោលខៀវនេះជាកីឡាករដែលមកពីសមាគមកីឡាប្រដាល់ក្រសួងការពារជាតិជាកូនសិស្សរបស់លោកធុនសុភារីឯវ៉នវ៉នជាកូនសិស្សរបស់លោកអេពូថងមកពីក្លឹបអេពូថងកីឡាអៀងឡៃស្ទុះចូលគាត់ស្ដាំរបស់វ៉នវ៉នឆ្វេងឆ្វេងស្ដាំជុកស្ដាំទៀតឡើងជង្គង់របស់វ៉នវ៉នសងវាយស្ដាំដៃរបស់អៀងឡៃតាត់ស្ដាំមួយជើងរបស់វ៉នវ៉នឡើងជង្គង់របស់វ៉នវ៉នចាប់កាច់គ្នាឡើងជង្គង់រៀងខ្លួនឡើងជង្គង់របស់វ៉នវ៉នឡើងជង្គង់របស់អៀងឡៃលោកខឹមសជាតិអត់តន់ញែកទេដោយសារមិនតន់ជាប់ពូរេងឥឡូវជាប់ហើយលោកខឹមសជាតិញែកឥឡូវបន្តការប្រកួតនៅលើសង្វៀនទៀតតាត់ឆ្វេងតាត់ឆ្វេងរបស់អៀងឡៃតាត់ឆ្វេងរបស់វ៉ាន់វ៉ាន់តាត់ស្ដាំរបស់អៀងឡៃសងបាទយ៉ាងម៉េចដែរមានបញ្ហាអីអត់មានបញ្ហាទេបាទលោកខឹមសជាតិគាត់ជួយសម្រួលហើយញាក់ឆ្វេងបាយអៀងឡៃឆ្វេងរបស់អៀងឡៃឡើងជង្គង់ស្ដាំរបស់វ៉ាន់វ៉ាន់ឡើងជង្គង់ស្ដាំរបស់វ៉ាន់វ៉ាន់ឡើងជង្គង់ស្ដាំទៀតឡើងជង្គង់ស្ដាំសងរបស់អៀងឡៃឡើងជង្គង់ស្ដាំសងរបស់វ៉ាន់វ៉ាន់ឡើងជង្គង់ស្ដាំសងរបស់អៀងឡៃវ៉ាន់វ៉ាន់ឡើងសងមួយមួយផងដែរវាយស្ដាំម្ដាយរបស់អៀងឡៃដកឃ្លាបន្តិចបាទជាប់គ្នាឡើងចុះឡើងឡើងអ្នកអត្ថាធិប្បាយនេះរួយមាត់បាទចង់ជាប់មាត់តាត់ជើងក្រៅមួយទៀតរបស់អៀងឡៃបាទជង្គង់មួយរបស់អៀងឡៃវាយថើស្ដាំរបស់អៀងឡៃធ្វើឲ្យវ៉ាន់វ៉ាន់ប៊ីសនឹងដួលគ្រាន់តែប៊ីសទេអត់តាត់ដួលទេតាត់ជើងក្រៅរបស់អៀងឡៃល្អមែនតើបកការប្រកួតទៀតស្ទូចូលវាយឆ្វេងទី1របស់អៀងឡៃចាប់គូទី5គឺជាគូប្រកួតវគ្គបដិប្រដលក្ខណៈម៉ារ៉ាតុងទឹកទី2បាទវគ្គបដិប្រដរបស់ម៉ារ៉ាតុងទឹកទី2បានឈានចូលមកដល់ទៅហើយវ៉ាន់វ៉ាន់មង្គលក្រហមអៀងឡៃមង្គលខៀវឆ្វេងរបស់អៀងឡៃវ៉ាន់វ៉ាន់ធាក់ឆ្វេងតាត់ឆ្វេងរបស់អៀងឡៃសងតាត់ស្ដាំរបស់វ៉ាន់វ៉ាន់តាត់ឆ្វេងរបស់អៀងឡៃទូចូលវាយស្ដាំបាមដៃរបស់អៀងឡៃតាត់ឆ្វេងតាត់ស្ដាំរបស់អៀងឡៃទូចូលធាក់គ្នាម្នាក់មួយជើងវាយស្ដាំដៃរបស់អៀងឡៃតាត់ស្ដាំមួយជើងរបស់វ៉ាន់វ៉ាន់តាត់ឆ្វេងមួយជើងស្ដាំរបស់អៀងឡៃឆ្វេងរៀងខ្លួនបាទយ៉ាងម៉េចទៅហើយមានបញ្ហាប្រដាប់ការពារឬមួយក៏យ៉ាងម៉េចស្វាគមន៍គ្នាសាជាថ្មីនៅក្នុងទឹកទី2ទូចូលគាត់ស្ដាំគាត់ឆ្វេងរបស់អៀងឡៃគាត់ជើងក្រោមរបស់អៀងឡៃវាយស្ដាំដៃរបស់អៀងឡៃបាទយ៉ាងម៉េចដែរមានបញ្ហាអីបាទអូធាក់ចំប្រដាប់ការពារបាទកំពុងរៀបចំប្រដាប់ការពាររៀងតាំងផងឥឡូវធាក់ចំចុងជើងមួយជើងទៀតមុខជួរហួញតែមិនអីទេបាទអោអ្នកឲ្យទឹកកំពុងតែសម្រួលចាក់ទឹកបន្តិចបាទនេះជារូបភាពយឺតយឺតស្ដាំម្ដាយរបស់វ៉ាន់វ៉ាន់បន្តការប្រកួតទៀតនៅលើសង្វៀនប្រកួតចូលគាត់ស្ដាំវាយស្ដាំរបស់អៀងឡៃវ៉ាន់វ៉ាន់ធាក់ស្ដាំឡើងជង្គង់ស្ដាំរបស់អៀងឡៃវ៉ាន់វ៉ាន់ចាប់ឡើងជង្គង់ស្ដាំក៏ប៉ុន្តែត្រូវអៀងឡៃកាច់ផ្ដួលឆ្វេងឆ្វេងស្ដាំម្ដាយទៀតរបស់អៀងឡៃស្ដាក់ឆ្វេងម្ដាយរបស់អៀងឡៃម្រងថាស្ដាំគាត់រងអាយាចោលធ្វើឲ្យពិធីកនេះញាក់មាត់ដែរគាត់ចាប់ទឹកទី2គាត់លក្ខណៈម៉ារ៉ាតុងទឹកទី3បាទទឹកទី3សម្រាប់កីឡាករអ្នកណាបាទគឺកីឡាករដែលបង្គោលខៀវធួធំអៀងឡៃក្រហមវ៉ាន់វ៉ាន់ជង្គង់របស់វ៉ាន់វ៉ាន់អញ្ញាកណាខំជាតិជាអ្នកដឹកនាំការប្រកួតដៃរបស់កីឡាករវ៉ាន់វ៉ាន់អាយ៉ាតមកទៀតវ៉ាន់វ៉ាន់វាយស្ដាំចូលបាទអៀងឡៃខៀវអៀងឡៃទាត់បង្ហើមួយទៅលើកីឡាករវ៉ាន់វ៉ាន់ជើងរបស់អៀងឡៃទាត់ទៀតវ៉ាន់វ៉ាន់កាត់ចេញមួយដៃជង្គង់របស់វ៉ាន់វ៉ាន់ជើងរបស់អៀងឡៃទាត់ក្រោម
ដៃរបស់បងបងមិនបងអងទេវាយចូលពេញពេញអញ្ញាកណ្ដាលខំជាតិចាប់ប្រម៉ែកសិនអត់ទេអត់អីទេលបូនមកវិញបានបាទអៀងឡៃខៀវបងបងជើងរបស់កីឡាករអៀងឡៃអៀងឡៃបាយមកដៃកណ្ដាលមុខចំទៅលើកីឡាករបងសងមកវិញជើងរបស់បងបងបង្ហាជើងរបស់អៀងឡៃសងទៀតអាយជគងរបស់បងជគងបងអៀងឡៃឡើងសងតិចតួចដែរតែមិនដល់គោលដៅទេប្រម៉ែកដែលខំសជាតិបាយទៀតនេះគឺជាទឹកទី3សម្រាប់អ្នកទាំងពីម្ដាយរបស់កីឡាករអៀងឡៃជើងរបស់បងទាត់ខ្លីៗទៀតដៃរបស់អៀងឡៃអត់ទាត់ជើងរបស់អៀងឡៃទៀតដៃរបស់បងហើយកណ្ដាលគៀមម្ដាយពេញទៅលើកីឡាករអៀងឡៃប៉ុណ្ណាអៀងឡៃហ្នឹងណាបាទត្រូវច្រើនមែនប៉ុណ្ណាអីទៀតជើងរបស់បងជើងរបស់អៀងឡៃសងបាទទៀនជគង់ទៀតវាយជគង់ចូលទៀតបាទជគង់ទាត់ចូលជគង់អុកចូលជគង់អុកចូលទៀតជគង់របស់បនអុកចូលលៀងឡៃអៀងឡៃអុកចូលដែរប៉ុន្តែមិនអីទៀតបាទបំបីតែខំទៅជាតិឱកាសល្អរបស់អ្នកទាំងពីរដៃរបស់កីឡាករអៀងឡៃដៃរបស់អៀងឡៃទៀតអាយយនេះតាមប្រម៉ាញ់តិចមើលដៃទៀតអាយឆោបំបីសិនសម្រាប់អ្នកទាំងទឹកទី4បាទឈានចូលទឹកទី4តើហើយសម្រាប់អ្នកទាំងពីរបាទធុនអៀងឡៃបង្គោលខៀវវ៉នបង្គោលក្រហមចាប់កាច់អៀងឡៃឡើងជគងឡើងជគងឡើងជគងរបស់អៀងឡៃឡើងជគងរបស់អៀងឡៃឡើងជគងរបស់វ៉នឡើងជគងរបស់វ៉នឡើងជគងរបស់វ៉នអៀងឡៃព្យាយាមកាច់ឡើងជគងស្នាមមួយទៀតឡើងជគងស្នាមមួយទៀតឡើងជគងឆ្វេងរបស់អៀងឡៃកាច់ផ្ដួលស្ទូជគងហោះមួយទៀតរបស់អៀងឡៃចាប់ជាប់ទៀតឡើងជគងស្នាមរបស់វ៉នលោកអញ្ញាកណ្ដាលញែកមកកណ្ដាលសងវាប្រកួតជាបន្តឡើងជគងរបស់អៀងឡៃឡើងជគងវ៉នឡើងជគងអៀងឡៃឡើងជគងអៀងឡៃឡើងជគងអៀងឡៃយកជគងទល់វ៉នអពូរិញលោកកញ្ញាការាញេតបន្តការប្រកួតទៀតអ្នកបញ្ជានៅក្នុងការប្រកួតគូនេះគឺលោកខឹមសុជាតិតាត់ស្ដាំមួយជើងរបស់វ៉នស្ដាំម្នាក់មួយជើងអបាញ់មិញក្រាក់មួយជើងវាយស្ដាំម្ដាយរបស់វ៉នឡើងជគងឆ្វេងរបស់អៀងឡៃឡើងជគងស្ដាំរបស់អៀងឡៃឡើងជគងស្ដាំរបស់វ៉នចាប់កាច់គ្នាចាប់កាច់គ្នាឡើងជគងស្ដាំមួយទៀតលោកខឹមសជាតិញែកបន្តការប្រកួតទៀតញាក់វាយឆ្វេងមួយវាយមួយធាក់ទាត់ជើងក្រោមរបស់អៀងឡៃឆ្វេងស្ដាំវាយឆក់លើលើអពូរិញយារាយធ្វើឲ្យតតកើតទេលោកខឹមសជាតិញែកបាទទឹកទី4ហើយសម្រាប់អ្នកទាំងពីរទូចូលទាត់ឆ្វេងឡើងជគងស្ដាំរបស់អៀងឡៃឡើងជគងបានម្នាក់មកជគងស្ដាំលោកអញ្ញាកណ្ដាញេកបន្តការប្រកួតទៀតទាត់ឆ្វេងទាត់ឆ្វេងសងទាត់ស្ដាំសងវិញទៀតរបស់វ៉នឡើងជគងស្ដាំរបស់វ៉នឡើងជគងឆ្វេងរបស់វ៉នឡើងជគងស្ដាំអីយ៉ាចាប់កាច់ផ្ដួលហើយវាយជគងខុសបាទចាប់ទឹកទី4បាទបាទទឹកទី5ដែលជាទឹកដាច់ប្រត់ទៅហើយសម្រាប់ការប្រកួតរបស់អ្នកទាំងពីរបាទប្រកួតទឹកទី5នេះក៏ផ្ញើសុខរូបភាពជូនដល់បងប្អូននៅតំបន់អភិវឌ្ឍក្រាំងយៅផងបាទក៏សូមជម្រាបដល់បងប្អូនដែលនៅតំបន់ក្រាំងយៅបាទពេលទំនេរបាទអាចទៅវឹកហាត់បាននៅទីតាំងផ្ទះកងសុកបាទនៅកំពង់ពូត្បូងបាទមានក្លឹបប្រដាល់ Mighty ក្រាំងយៅបាទដូច្នេះសូមបងប្អូនពេលទំនេរពីការងារអាចទៅហាត់សុខភាពអាចហាត់ឡើងប្រដាល់បានបាទកុំដើរវាយតាមភូមិមិនអត់ប្រយោជន៍ទេបាទហើយបន្តការប្រកួតនៅលើសង្វៀនប្រកួតវាយស្ដាំម្ដាយរបស់យ៉ាងឡៃឡើងជគង់របស់វ៉នឡើងជគង់របស់យ៉ាងឡៃចាប់អោបគ្នាឡើងម្នាក់មកជគង់បាទដើរជាបន្តទៀតវាដាច់ប្រត់របស់ម៉ារ៉ាតុននៅក្នុងប្រភេទទម្ងន់54គីឡូក្រាមអ្នកបញ្ជានៅក្នុងការប្រកួតគីឡូខឹមសុជាតិញាក់ឆ្វេងញាក់ស្ដាំរបស់អៀងឡៃវាយស្ដាំម្ដាយរបស់អៀងឡៃឆ្វេងម្ដាយរៀនរបស់អៀងឡៃស្ទុះចូលវាយឆ្វេងវាយស្ដាំរបស់វ៉នឡើងជគងឡើងជគងរៀងខ្លួនចាប់កាច់គ្នាអពូរិញលោកខឹមសុជាតិញែកដើរជាបន្តទៀត
บากุมจงกรายตักที่5สตูจูลเออตอนการเด้ตุลตอดสนามมาจึงตอดสนามมาจึง2แทะมาจึงที่របស់บ่อนๆแทะมาจึงឆ្វេងបើយ៉ាងไรตอดจึงក្រោមរបស់យ៉ាងไรวันๆสตูจูลវាយខាយឆ្វេងម្ដាយរបស់អនវ៉នបាទរបស់អ៊ីងឡៃគក់គ្រាអីហ៎តតតតស្ដាំអីហ៎បាទបំរុងថែមកំតែលឺសុជួងមើងដកគ្លៀបន្តិចបាទចាំមើលមើលបាទនេះជារូបភាពយឺតយឺតអំបញ្ញមិញបាទអ៊ីងឡៃតតធ្វើឲ្យដួលវាយឆ្វេងរបស់អ៊ីងឡៃល្អមែនតែនរូបភាពយឺតជាបន្តទៀតអោបគ្នាឡើងជង្គង់របស់យ៉ាងឡៃឡើងជង្គង់មុនមុនស្ទុះចូលមួយបោះជង្គង់មួយបាត់កែងវាយស្ដាំដៃរបស់យ៉ាងឡៃល្អមែនទែនបោះជង្គង់មួយទៀតដកឃ្លាបន្តិចវាយឆ្វេងរៀងខ្លួនបាទឥឡូវនេះក្រដាស់បន្ទុបានមកដល់លើតុគណៈកម្មការវិនិច្ឆ័យទៅហើយតើបង្គោលក្រហមឬបង្គោលខៀវជាអ្នកទទួលបានប្រាក់លានបង្គោលខៀវធនអៀងឡៃឈ្នះកីឡាករបង្គោលក្រហមដោយពិន្ទុបាទធនអៀងឡៃជាអ្នកទទួលជ័យជំនះដោយពិន្ទុសម្រាប់វគ្គផ្ដាច់ព្រាត់ម៉ារ៉ាតុនរបស់ស្រា Super Whisky បាទទឹកប្រាក់ចំនួន1លានរៀល